ត្រូវតែរឹងមាំនិងអត់ធ្មត់ចំពោះបញ្ហាចំពោះការលំបាកចំពោះឧបសគ្គយើងមើលដុំឥដ្ឋណាយើងយកទៅទម្លាក់ក្នុងទឹកត្រជាក់ក៏ដោយទឹកក្តៅក៏ដោយអត់ឲ្យលាយទេគឺរឹងមាំនិងអត់ធន់ប៉ុន្តែដុំដីយើងយកទៅដាក់ក្នុងទឹកទឹកត្រជាក់ក៏ដោយទឹកក្តៅក៏ដោយឲ្យលាយលាយខ្សលមនុស្សខ្លះបានតែមាត់ឬក៏នៅលើគោកប៉ុន្តែនៅពេលដែលមានបញ្ហាជួបបញ្ហាលាយខ្សលខ្លាចរអាក្រាបដេកដួលកំសាកពួនប៉ុន្តែមនុស្សមួយចំនួនទៀតមានភាពរឹងមាំណាស់ប្រឈមចំពោះបញ្ហាដោះស្រាយបញ្ហារឹងមាំចំពោះបញ្ហាគេអាចនឹងចេញជ័រគេអាចនឹងចេញឈាមគេអាចនឹងចេញទឹកភ្នែកតែគេទៅគេបន្តដំណើរទៅមុខទៀតយើងត្រូវតែប្រកាន់នៅភាពរឹងមាំតើតែយើងរឹងមាំបានយើងអាចរស់បានជីវិតតែងតែជួបបញ្ហាការងារតូចជួបបញ្ហាតូចការងារធំជួបបញ្ហាធំហើយការងារខ្លះទៀតវាតូចទៅតែវាជួបបញ្ហាធំដែរយ៉ាងណាក៏ដោយយើងត្រូវតែក្លាហានត្រូវតែអង់អាចក្លាហានទើបអាចទម្លុះទម្លាយជំនះឧបសគ្គនិងបញ្ហាទាំងនោះបានកុំឲ្យមានទម្លាប់ឆាប់ចុះចាញ់ចុះញាក់ចាញ់ញាក់យំហើយឈប់ឬបោះបង់អានោះធ្វើអីក៏មិនកើតធ្វើអីក៏បរាជ័យដែរហើយយើងចង់កិច្ចទៅកន្លែងណាក៏អត់បានដែរបើយើងបញ្ឈប់បើយើងកិច្ចពីកន្លែងមួយហ្នឹងយើងមានទម្លាប់អាក្រក់ទុនជ្រាយមួយបាត់ហើយតើធ្វើការងារកន្លែងផ្សេងទៀតជួបបញ្ហាផ្សេងទៀតទេជួបជួបណាគ្មានកន្លែងណាមិនជួបទេធ្វើអាការងារនេះគេរិះគន់អត់តែធ្វើការងារនោះគេរិះគន់ទេរិះគន់រិះគន់ដូចតែគ្នាទេណាចូលព្រៃនេះជាន់បន្លាចូលព្រៃនោះជាន់បន្លាអញ្ចឹងត្រូវតែរៀនការពាររៀនដោះស្រាយរៀនប្រឈមមុខទើបមានទម្លាប់រឹងមាំបន្តិចម្ដងបន្តិចម្ដងចិត្តសឿងតិចណា